សូមជម្រាបសួរអស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមានករណីវីរុស COVID-19 ថ្មីចំនួន3នាក់និងករណីជាសះស្បើយចំនួន3នាក់នៅថ្ងៃទី14ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលសូមគោរពជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោម1ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកជាបាលជាសះស្បើយសរុបទូទាំងប្រទេស312អ្នកស្មើនឹង 86.19% ធៀបនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះមានស្ត្រី65អ្នកនិងបុរស247អ្នកអ្នកមានវីរុស COVID-19 មានសរុបចំនួន362អ្នកស្ត្រី86អ្នកនិងបុរស276អ្នកអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន33អ្នកស្ត្រី13អ្នកនិងបុរស20អ្នកអ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រេរាជធានីភ្នំពេញចំនួន10អ្នកស្ត្រី5អ្នកនិងបុរស5អ្នកអ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពនៅមណ្ឌលជាតិប្រយុទ្ធនឹងជំងឺរបេងនិងហងសិនចំនួន7នាក់ស្ត្រី3នាក់និងបុរស4នាក់ពីករណីវិជ្ជមានវីរុស COVID-19 ថ្មីសរុបចំនួន3នាក់ករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជាមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាមួយគឺស្ត្រីជនជាតិខ្មែរអាមេរិកអាយុ66ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជាថ្ងៃទី13ខែធ្នូឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីខាងលើផ្ដល់ដោយជាស្ថានប៉ាស្ទ័រសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្ននេះអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រេរាជធានីភ្នំពេញគូក៏សម្គាល់ថាអ្នកដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើមានសរុបចំនួន105នាក់ដែលនៅក្នុងចំនួននេះមានស្ត្រីខាងលើផងដែររីឯអ្នកដំណើរចំនួន104នាក់ទៀតដែលមានធ្វើតេស្តដែលបានធ្វើតេស្តអវិជ្ជមានវីរុស COVID-19 នោះត្រូវបានដាក់ឲ្យធ្វើចតាឡាសាក់ចំនួន14ថ្ងៃនៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញចំនួន44នាក់ក្នុងស្ថានភាពមួយទៀតក្នុងរាជធានីភ្នំពេញចំនួន59នាក់និងស្ថានទូតអាមេរិកចំនួន1នាក់ស្ត្រីជនជាតិជប៉ុនអាយុ34ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីខាងលើផ្ដល់ដោយជាស្ថានប៉ាស្ទ័រសុខភាពសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញគូក៏សម្គាល់ដែរថាអ្នកដំណើរតាមយន្តហោះជាមួយនឹងអ្នកជំងឺខាងលើសរុបចំនួន65នាក់ដែលនៅក្នុងចំនួននេះមានស្ត្រីខាងលើផងដែររីឯអ្នកដំណើរ64នាក់ដែលមានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 នោះត្រូវដាក់ឲ្យធ្វើចតឡស័កចំនួន14ថ្ងៃនៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញចំនួន37នាក់និងសណ្ឋាគារមួយទៀតក្នុងរាជធានីភ្នំពេញចំនួន27នាក់ករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន1នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាគឺកុមារាជនជាតិខ្មែរអាយុ1ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញគាត់ជាកូនរបស់ស្ត្រីជនជាតិខ្មែរអាយុ30ឆ្នាំដែលវិជ្ជមានវីរុស COVID-19 នៅថ្ងៃ29វិច្ឆិកាឆ្នាំ2020ហើយកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលទ្ធផលធ្វើតេស្តវត្ថុសំណាក់លើកទី3របស់កុមារារូបនេះផ្ដល់ដោយជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញ3នាក់ជាសះស្បើយចំនួន3នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកា
មួយគឺបរិយជនជាតិខ្មែរអាយុ57ឆ្នាំមានអាស័យដ្ឋាននៅបរិយពេញហួតផ្លូវ60ម៉ែត្ររាជធានីភ្នំពេញជាអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន3ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញពីស្ត្រីជនជាតិខ្មែរអាយុ30ឆ្នាំមានអាស័យស្ថានថ្នាក់នៅសង្កាត់នៃរោតខណ្ឌច្បារអំពើរាជធានីភ្នំពេញជាសមាជិកគ្រួសាររបស់អ្នកបើកបរឲ្យអាយដមអគ្គនាយកពន្ធនាគារ3បុរសជនជាតិខ្មែរអាយុ34ឆ្នាំមានអាស័យស្ថានស្នាក់នៅសង្កាត់នៃរោតខណ្ឌច្បារអំពើរាជធានីភ្នំពេញធ្វើការនៅក្រសួងមហាផ្ទៃដែលជាអ្នកប៉ះពាល់ជាមួយអាយដមអគ្គនាយកពន្ធនាគារគូគាត់សម្គាល់ថាបុគ្គលទាំងពីរអ្នកខាងលើត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចាចេះនេះគឺតកតងទៅនឹងព័ត៌មានសង្ខេបនៃបច្ចុប្បន្នភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងចាដែលមានចំនួនអ្នកឆ្លងថ្មី3នាក់និងអ្នកជាសះស្បើយចំនួន3នាក់ដូចគ្នាផងដែរចាចំពោះអ្នកវិជ្ជមានវីរុស COVID-19 ថ្មី3នាក់គឺមានម្នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានិង2នាក់ទៀតចាគឺមិនមានពាក់ព័ន្ធទេចាគឺជាអ្នកដែលធ្វើដំណើរមកពីក្រៅប្រទេសជាចុងក្រោយក៏សូមឲ្យបងប្អូនយើងនៅតែបន្តរក្សានៅអនាម័យខ្លួនប្រាណឲ្យបានជាប់ជានិច្ចដើម្បីចូលរួមទប់ស្កាត់ការពារនៅវីរុស COVID-19 ទាំងអស់គ្នានៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា